រសួងសុខាភិបាលនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញអ្នកឆ្លងវីរុសកូវីដ -19 ថ្មីម្នាក់ដែលជាអ្នកធ្វើដំណើរមកពីអាមេរិកនិងអ្នកជាសះស្បើយម្នាក់ផងដែរគឺលោកសចិត្រាអគ្គលេខាធិការរងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលឆ្លងកូវីដ -19 នៅក្នុងព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកាសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ឲ្យដឹងថាអ្នកឆ្លងកូវីដ -19 ថ្មីម្នាក់នោះគឺជាបរិសុទ្ធជនជាតិខ្មែរអាយុ59ឆ្នាំមានអាសយដ្ឋាននៅសង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តសំណាក់របស់គាត់ដែលផ្ដល់ដល់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ -19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់សម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែរាជធានីភ្នំពេញក្រសួងសុខាភិបាលបានបញ្ជាក់ទៀតថាចំណែកឯលោកសចិត្រាអាយុ47ឆ្នាំដែលជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍3វិជ្ជការបានព្យាបាលជាសះស្បើយដែលទទួលបានលទ្ធផលតេស្តអវិជ្ជមានកូវីដ -19 ចំនួន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមជម្រាបផងដែរថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020ស្ថានភាពជំងឺកូវីដ -19 នៅកម្ពុជាមានរកឃើញអ្នកឆ្លងសរុបចំនួន305នាក់ស្ត្រី62នាក់និងបុរស243នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយចំនួន295នាក់និងកំពុងសម្រាកនៅមន្ទីរពេទ្យចំនួន10នាក់